នោះណាខ្លះធីមពងជៀនមុខម្ហូបមុខនេះច្បាស់ជាត្រូវចិត្តតែម្ដងនោះគឺពងមាន់ចន្ទរះងាយស្រួលក្នុងការចម្អិនមានរសជាតិឆ្ងាញ់ហើយបើសិនជាបងប្អូនចង់ដឹងថារបៀបធ្វើយ៉ាងណាតោះទៅចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះមុខម្ហូបមួយមុខនេះយើងមានពងមាន់មានតៅហ៊ូពងមាន់ចំពោះតៅហ៊ូខ្ញុំហាន់បែបនេះហើយបន្ទាប់មកយើងមានសាច់ជ្រូកចិញ្ច្រាំហើយសាច់ជ្រូកចិញ្ច្រាំរបស់យើងត្រូវចិញ្ច្រាំឲ្យរាងល្អិតបន្តិចឥឡូវចូលដល់ការចម្អិនតែម្ដងដំបូងយើងត្រូវឆាសាច់ជ្រូករបស់យើងទុកមួយឡែកសិនបងប្អូនហើយចំពោះការឆាសាច់ជ្រូកនេះគឺយើងប្រើប្រេងហើយយើងដាក់ខ្ទឹមបំពងធម្មតាដូចបងប្អូនឆារាល់ដងចឹងទៅហើយបន្ទាប់មកយើងដាក់សាច់ជ្រូកចូលនៅពេលដែលដាក់សាច់ជ្រូកចូលយើងត្រូវលីងសាច់ជ្រូកនឹងឲ្យរាងឆ្អិនបន្តិចនៅពេលដែលសាច់ជ្រូករបស់យើងឃើញថារាងឆ្អិនបន្តិចហើយខ្ញុំបន្ថែមគ្រឿងទេសផ្សេងៗមានដូចជាស្ករសប៊ីចេងម្រេចប្រេងខ្យងទឹកស៊ីអ៊ីវរួចហើយខ្ញុំបន្ថែមជាមួយនឹងស៊ីអ៊ីវខាប់បន្តិចដើម្បីឲ្យសាច់ជ្រូករបស់យើងមានពណ៌រាងក្រហមបានល្អចំពោះការឆាសាច់ជ្រូកនេះបងប្អូនអាចយករសជាតិប្រៃផ្អែមឡមៗប៉ុន្តែបងប្អូនអាចភ្លក់ទៅតាមចំណង់ចំណូលចិត្តបើសិនជាបងប្អូនចូលចិត្តរសជាតិបែបណាក៏អាចតម្រូវតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានពេលដែលដាក់គ្រឿងផ្សំរួចហើយសាច់ជ្រូកយើងរៀងស្ងួតបន្តិចខ្ញុំបន្ថែមជាមួយនឹងទឹកស្អាតបន្តិចដើម្បីឲ្យសាច់ជ្រូករបស់យើងឆ្អិនបានល្អហើយក៏មិនស្ងួតពេកឥឡូវនេះឃើញថាឆាសាច់ជ្រូករបស់ខ្ញុំឆ្អិនរួចរាល់ហើយអញ្ចឹងហើយខ្ញុំទុកមួយឡែកសិនយើងចាប់ផ្ដើមទៅមើលពងមាន់របស់យើងម្ដងហើយចំពោះពងមាន់ខ្ញុំគោះបែបនេះពងមាន់ខ្ញុំអត់ប្រើគ្រឿងផ្សំច្រើនទេបងប្អូនខ្ញុំប្រើតែពងមាន់ហើយនឹងម្សៅស៊ុបខ្នុរបន្តិចដោយសារមុខម្ហូបមួយមុខនេះយើងយករសជាតិបែបឡមឡមបងប្អូនពីព្រោះថាយើងមានសាច់ជ្រូករបស់យើងនៅពីលើហើយអញ្ចឹងហើយយើងអត់ចាំបាច់យកពងទារបស់យើងឲ្យប្រៃទៀតទេឥឡូវនេះយើងចាប់ផ្ដើមធ្វើពងមាន់ចាន់រះរបស់យើងតែម្ដងយើងដាក់ប្រេងបែបនេះមករួចហើយយើងយកពងមាន់ដែលយើងគោះហើយយើងវាយជាមួយនឹងម្សៅស៊ុបខ្នុរនោះយើងដាក់ចូលមកបងប្អូនចំពោះពងមាន់នេះខ្ញុំប្រើមកល្មមបងប្អូនអត់ក្រាស់ខ្លាំងពេកអត់ស្ដើងពេកទេហើយនៅពេលដែលយើងដាក់ពងមាន់យើងរួចហើយយើងត្រូវប្រើភ្លើងតិចៗដើម្បីកំតន់ឲ្យពងមាន់របស់យើងនឹងឆ្អិនពេកណារួចហើយយើងយកតៅហ៊ូរបស់យើងមកតម្រៀបបែបនេះមកបងប្អូនហើយចំពោះតៅហ៊ូវិញខ្ញុំតម្រៀបជារាងមូលបែបនេះដើម្បីឲ្យមើលទៅវាស្អាតបងប្អូនបន្ទាប់ពីរៀបតៅហ៊ូហើយខ្ញុំបន្ថែមជាមួយនឹងពងមាន់មួយគ្រាប់ទៀតយើងដាក់កដាលបែបនេះហើយចំពោះពងមាន់នេះខ្ញុំដាក់ដើម្បីឲ្យមើលទៅសុភ័ណភាពរបស់យើងកាន់តែស្រស់ស្អាតថែមទៀតនៅពេលដែលយើងដាក់ពងមាន់ហើយយើងត្រូវគ្របទុករយៈពេលប្រហែលជា2ទៅ3នាទីអីទៅដើម្បីឲ្យតៅហ៊ូរបស់យើងរាងឆ្អិនបន្តិចហើយពងមាន់របស់យើងក៏ឆ្អិនបានល្អហើយចំពោះមុខម្ហូបមួយមុខនេះពេលដែលយើងគ្របទុករួចហើយយើងបើកគម្របមកវិញ
ពងមាន់របស់យើងគឺឆ្អិនហើយបងប្អូនអញ្ចឹងហើយយើងយកសាច់ជ្រូកដែលយើងឆាទុកនោះយកមករោយពីលើបែបហ្នឹងមកយើងរោយឲ្យសព្វទៅពងមាន់ចាន់រះរបស់យើងគឺរួចរាល់តែម្ដងហើយខ្ញុំបន្ថែមជាមួយម្ទេសរោយបន្តិចពីលើហើយនឹងស្លឹកខ្ទឹមដើម្បីលម្អចំពោះមុខម្ហូបមួយមុខនេះបើសិនជាបងប្អូនចង់ចម្អិនឲ្យកូនញ៉ាំជឿជាក់ថាកូនកូនរបស់បងប្អូនប្រកបជាចូលចិត្តជាមិនខានប៉ុន្តែបងប្អូនអាចដកម្ទេសចេញមកគឺគាត់ញ៉ាំបានហើយមិនបាច់រោយម្ទេសដូចតែខ្ញុំរោយនោះទេឆ្អិនឲ្យបងប្អូនងាយមែនទេនៅក្នុងការចម្អិនត្រឹមតែ5នាទីទទួលបានមុខម្ហូបមួយមុខដ៏ឈ្ងុយឆ្ងាញ់តែម្ដងហើយរសជាតិរបស់ពងមាន់ចាន់រះនេះមានរសជាតិឆ្ងាញ់ពីពងមាន់ដែលយើងបានចៀនហើយទៅហ៊ូនោះបែបទុនដល់ពេលយើងដាក់ជាមួយនឹងសាច់ជ្រូករបស់យើងដែលយើងបានឆាទុកនោះគឺថាវាចាប់គ្នាមែនទេណាបងប្អូនចឹងហើយបងប្អូនក៏អាចសាករបងចំអិនសម្រាប់កូនកូនបងប្អូនឬក៏ក្នុងក្រុមគ្រួសាររបស់បងប្អូនបានចំពោះម្ហូបមួយមុខនេះនៅពេលដែលយើងចំអិនឆ្អិនរួចរាល់យើងអាចយកកបាត់មកកាត់បែបនេះយើងកាត់មួយស្លាយមួយស្លាយបែបនេះមកបងប្អូនហើយពងទារបស់យើងមានរសជាតិឡមឡមតិចតិចពីម្សៅស៊ុបខ្នុរហើយជាមួយនឹងតៅហ៊ូទុនទុនហើយពេលដែលប៉ះជាមួយនឹងសាច់ជ្រូកដែលយើងឆារសជាតិឡមឡមនោះថែមនឹងម្ទេសតិចតួចទៀតទៅគឺថារសជាតិឆ្ងាញ់មែនទែនតែម្ដងបើសិនជាបងប្អូនចង់ដឹងថាពងមាន់ចាន់រះនេះរសជាតិបែបណាហើយអាចតែកចិត្តកូនកូនបងប្អូនបានប៉ុណ្ណាកុំភ្លេចសាកល្បងចំអិនទាំងអស់គ្នាណា